ធីប្រឡងសមត្ថភាពទេពកោសលជំរុកមានដែនកំណត់លំដាប់ថ្នាក់ពិភពលោកហេមបូជាកាត់ថលិនរដូវកាលទី3ឥឡូវនេះឈានដល់វគ្គចាច់ហាត់ដោនហើយឯកជនគ្រប់រូបដែលទទួលបាន Yes ពីគណៈកម្មការក្នុងវគ្គ Judge Audition ពួកគេទាំងអស់នឹងប្រឈមមុខនឹងការជម្រុះឲ្យគណៈកម្មការម្ដងទៀតធ្វើអាចបន្តទៅវគ្គ Live Show បានកុំចោះចាញ់នៅអ្វីដែលយើងបានទទួលយើងខ្ញុំទាំង4នាក់សម្រាប់ឲ្យអ្នកទាំង3ក្រុមរួមចាំទេសនាតើបេក្ខជនរូបណាដែលមានសមត្ថភាពទេពកោសលអាចឆ្លងផុតដំណាក់កាលនេះបានដោយជួនទេសនាលើកញ្ចក់ទូរទស្សន៍ដ៏ពេញនិយមហងមាស HD TV នៅថ្ងៃសៅរ៍ចាប់ពី8:00យប់តទៅ Cambodia's Got Talent រដូវកាលទី3វគ្គចាច់ខាត់ដូនមានធម្មពលជំរុញដ៏ខ្លាំងក្លាពីគូជុលថ្មីល្អជាងមុនវីតាមីនខ្ពស់ជំរុញស្មារតីខ្លាំងក្លា